រដ្ឋបាលខេត្តពោធិ៍សាត់នាព្រឹកថ្ងៃទី26ខែកុម្ភៈឆ្នាំ2019បានរៀបចំធ្វើសន្និបាតបូកសរុបលទ្ធផលការងារប្រចាំឆ្នាំ2018និងលើកទិសដៅការងារឆ្នាំ2019នៅសាលប្រជុំសាលាខេត្តរយៈពេល2ថ្ងៃដោយមានអង្គភាពពាក់ព័ន្ធជុំវិញខេត្តឡើងធ្វើបទអន្តរាគមន៍ស្ថិតក្រោមអធិបតីភាពអៃដាំឈុនសុងប្រធានក្រុងប្រសាខេតអៃដាំម៉ៅតនិនអភិបាលនៃគណៈអភិបាលខេតព្រមទាំងអៃដាំលោកជំទាវលោកលោកស្រីជាសមាជិកក្រុងប្រសាខេតគណៈអភិបាលខេតកងកម្លាំងប្រដាប់អាវុធ3ឋានៈដឹកនាំមដាមន្ទីអញ្ញាធរស្រុកក្រុងឃុំសង្កាត់សរុប250នាក់អៃដាំម៉ៅតនិនអភិបាលនៃគណៈអភិបាលខេតពោធិ៍សាត់មានប្រសាសន៍បើកសន្និបាតនោះថារដ្ឋបាលខេតដែលបាននឹងកំពុងប្រតិបត្តិការនាពេលនេះមានគោលបំណងដើម្បីធ្វើការឆ្លុះបញ្ចាំងនិងបង្ហាញអំពីលទ្ធផលសមិទ្ធផលសម្រាប់បានក្នុងឆ្នាំ2018និងរំលឹកឲ្យឃើញនៅបញ្ហាប្រឈមនានាក្នុងការអនុវត្តទូនាទីភារកិច្ចគ្រប់មន្ទីរអង្គភាពនិងស្ថាប័នពាក់ព័ន្ធទូទាំងខេត្តក្នុងការរក្សាការពារសន្តិសុខស្នាប់ធ្នាប់សង្គមការផ្ដល់សេវាសាធារណៈជូនប្រជាពលរដ្ឋសន្និបាតនេះស្របពេលប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសកំពុងអបអរសាទរខួបលើកទី40ថ្ងៃជ័យជំនះ7មករាឆ្នាំ1979 7មករាឆ្នាំ2019ដែលជាថ្ងៃកំណើតទី2នៃការរស់ឡើងវិញរបស់ប្រជាពលរដ្ឋកម្ពុជាទាំងមូលបានរហូតមកដល់សប្តាហ៍ថ្ងៃក្រោមការដឹកនាំប្រកបដោយបញ្ញាញាណនិងគតិបណ្ឌិតរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាជាប្រមុខដឹកនាំដ៏ឆ្នើមនិងជាក្តីសង្ឃឹមរបស់ប្រជាពលរដ្ឋកម្ពុជានាពេលនេះក៏ដូចទៅថ្ងៃអនាគតអាយដាមម៉ៅតនិនបានលើកឡើងទៀតថាដើម្បីឲ្យអង្គសន្និបាតបានប្រព្រឹត្តទៅដោយរលូននិងទទួលបាននូវធាតចូលរួមពីគ្រប់តួអង្គពាក់ព័ន្ធទាំងអស់នោះមានបទអន្តរាគមន៍ចំនួន8របស់អង្គភាពនិងស្ថាប័នពាក់ព័ន្ធជាវិញខេត្តក្នុងនោះមាន1បទអន្តរាគមន៍របស់ស្នងការដ្ឋាននគរបាលខេត្តពង្រឹងច្បាប់ចរាចរណ៍ផ្លូវគោក2មន្ទីរបរិស្ថានស្ដីពីការទប់ស្កាត់បទល្មើសនៅរសារការពារធនធានធម្មជាតិ3មន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទទប់ស្កាត់បទល្មើសនេសាទនិងព្រៃឈើ4មន្ទីរធនធានទឹកគ្រប់គ្រងទឹកសហគមន៍5មន្ទីរកិច្ចការនារីទប់ស្កាត់អំពើហិង្សាក្នុងគ្រួសារ6មន្ទីររៀបចំដែនដីដោះស្រាយដំណោះដីធ្លីក្រៅប្រព័ន្ធតុលាការ7អភិបាលក្រុងនិង8ប្រធានអង្គភាពច្រកចេញចូលតែ1នៅរលបទអន្តរាគមដោយផ្ដោតសំខាន់ទៅលើលទ្ធផលការងារបញ្ហាប្រឈមដំណោះស្រាយសំណុំពរនិងចូលរួមផ្ដល់យោបល់ឲ្យបានផលផុសក្នុងការពង្រឹងនិងអនុវត្តទិសដៅរបស់រដ្ឋបាលខេត្តសម្រាប់ឆ្នាំ2019ប្រកបដោយប្រសិទ្ធភាពស័ក្តិសិទ្ធិតម្លាភាពនិងកិរណីយភាពស្របតាមគោលនយោបាយកំណែទម្រង់របស់រាជរដ្ឋាភិបាលអាណត្តិទី6